ប់សិនឈប់សិននិយាយមួយមួយបានទេកុំដណ្ដើមគ្នានិយាយអីខ្ញុំខឹងខ្ញុំខឹងខ្លាំងណាស់លោកមេភូមិលោកមេភូមិសាកកិតមើលទៅអ្នកដន្លងខ្ញុំនេះណាក៏ហក់បោកប្រាស់ភូតផោថាកូនស្រីនឹងគឺជានារីល្អតែតាំងកពើទៅញៀនស្រាលោកមេភូមិអានៅក្នុងភូមិនេះអ្នកណាអ្នកដាក៏ដឹងពីគ្រួសារខ្ញុំដែរហេតុអីក៏គាត់និយាយថាមិនដឹងហើយឲ្យខ្ញុំទទួលខុសត្រូវពេលនេះទៅវិញអីយ៉ាឥឡូវនេះអ្នកទាំងពីរខ្លាយទៅជាដន្លងនឹងគ្នាហើយគួរតែនិយាយដោះស្រាយតាមស្រួលទៅកុំឈ្លោះគ្នាអញ្ចឹងអីនិយាយតាមស្រួលហ៎លោកមេភូមិបើសិនជាលោកមេភូមិទៅដណ្ដឹងកូនស្រីគេហើយត្រូវគេកុហកថាជាកូនស្រីគ្រប់លក្ខនៅពេលដែលរៀបការហើយគឺជាមនុស្សស្រីដែលមិនបានការលោកមេភូមិប្រកាសជាខ្មាស់គេយកមកទៅទុកឯណាទៅដូច្នេះហើយលោកមេភូមិគួរតែយកចិត្តខ្ញុំនេះដាក់ក្នុងចិត្តលោកមេភូមិឯងផងទៅថាវាឈឺចាប់នឹងខ្មាស់គេដល់កម្រិតណានោះលោកមេភូមិអឥឡូវខ្ញុំសួរលោកមេភូមិឯងវិញទៅចុះបើសិនជាគេសួរអំពីកូនស្រីលោកមេភូមិឯងតើលោកមេភូមិឯងហាមាត់ឆ្លើយថាខាត់លាក់បានដែរទេប្រកាសជាមិនបានហើយមែនទេតើអ្នកណាទៅនិយាយអាក្រក់ពីគ្រួសារខ្លួនឯងនោះរឿងយកប្រពន្ធប្រជែងគ្នាប៊ុនថងនិងនីម៉ាប់គឺជាមិត្តសម្លាញ់នឹងគ្នាប៉ុន្តែក្រោយមកពួកគេស្រាប់តែមានទំនាស់ដោយសារតែប៊ុនថងច្រណែននឹងនីម៉ាប់ដែលមានរូបរាងអាក្រក់ប៉ុន្តែបានប្រពន្ធស្អាតប៊ុនថងក៏សន្យាចំពោះមុខនីម៉ាប់ថានឹងរកប្រពន្ធដែលស្អាតជាងគាត់ទៅទៀតក្នុងរយៈពេលដ៏ខ្លីបំផុតបងសំណាងណាដែលបានអូនជាភរិយាអូនគឺជានារីដ៏ស្រស់ស្អាតដាច់គេនៅក្នុងភូមិចេះតែសរសើរអូនហើយអូនមិនមែនជាស្រីស្អាតដាច់គេអីណាហេតុអីក៏មិនមែនទៅនេះគឺជាការពិតបងមានសំណាងមែនទែនបងក៏អរគុណអូនណាស់ដែរដែលអូនយល់ព្រមយកបងធ្វើជាស្វាមីបងល្អបងស្លូតហើយឧស្សាហ៍ព្យាយាមទៀតស្រីណាដែលមិនចង់យកធ្វើជាស្វាមីនោះបងពិតជាល្អបងពិតជាស្លូតពិតជាឧស្សាហ៍ប៉ុន្តែបងមានរូបរាងធាត់នោះអីដូច្នេះកាលពីមុនទើបបងធ្លាប់គិតថាគ្មានស្រីណាយកបងធ្វើជាប្តីនោះទេប៉ុន្តែចៃដន្យអីអូនស្រាប់តែសម្រេចចិត្តយកបងធ្វើជាប្តីបងនេះភ្ញាក់ផ្អើលខ្លាំងណាស់បានហើយបានហើយឈប់សរសើរគ្នាទៅវិញទៅមកទៅបានដែរទេសម្រេចថាថ្ងៃនេះបងចង់ញ៉ាំម្ហូបអីដែរទៅម្ហូបអីក៏បានដែរព្រោះថាអូនធ្វើឆ្ងាញ់គ្រប់មុខបងឯងនេះសួរថ្ងៃណាក៏ឲ្យធ្វើអីក៏បានអូននេះពិបាកណាស់អាពាកមួយនេះនោះមិនអីទេទោះបីជាអូនបុកអំបិលម្ទេសញ៉ាំជាមួយបាយក៏ឆ្ងាញ់ដែរអើយថ្មីថ្មោងថ្មីថ្មោងតែប៉ុណ្្នឹងឯងស៊ីបាយជាមួយអំបិលក៏ឆ្ងាញ់ដែរអញខ្ពើមណាស់អាម៉ាប់ហើយចុះវាស្អីឯងនេះគឺជារឿងគ្រួសារអញទេមែនហើយបងមិនថងហើយចុះបងកើតអីបាយជាចូលចិត្តថាឲ្យពួកខ្ញុំបែបនេះគឺច្រិញនឹងណាឲ្យតែដើរកាត់ផ្ទះនេះពេលណាឬតែសរសើរគ្នាទៅវិញទៅមករហូតនេះអត់ចេះធុញទេអីខ្ញុំនេះស្ដាប់ឡើងឆ្អើមទៅហើយបើបងមិនថងឯងមិនចូលចិត្តស្ដាប់មិនចង់ឃើញទេមិនក៏មិនដើរផុតផុតដើរលឿនលឿនទៅចាំបាច់ចូលមកទីនេះធ្វើអីឬក៏ចំណែនឲ្យប្រកបទៅវាចំណែននឹងណាអូនវាចំណែនត្រង់ថាបងធាត់រូបរាងមិនសង្ហារូបរាងចាញ់វាដាច់ប៉ុន្តែបែរជាមានប្រពន្ធមុនវាហើយថែមទាំងប្រពន្ធស្អាតទៀតផង
អើយអាម៉ាប់អើយអាម៉ាប់កុំលើកដំកើងខ្លួនឯងខ្លាំងពេកអញសូមប្រាប់តែចុះណាអញចង់បានពេលនេះគឺបានពេលនេះអញចង់បានស្អែកគឺបានស្អែកវាអាស្រ័យទៅលើអញតើបានហើយបងបន្ថងមិនចាំបាច់ខំប្រឹងអួតអាងខ្លួនឯងពេកនោះទេបើសិនជាគ្មានប្រាក់បើខ្លួនមិនល្អគ្មានអ្នកណាគេយកបងឯងធ្វើជាស្វាមីនោះទេកុំពូកែអួតខ្លាំងពេកមនុស្សប្រុសតន់តែល្អមានការងារធ្វើចរិតល្អតើបអាចឲ្យនារីគេនេះណាយល់ព្រមយកធ្វើជាស្វាមីមិនមែនចេះតែយោយោនោះទេជាពិសេសសម្រស់គឺមិនអាចប្រៀបផ្ទឹមជាមួយនឹងអត្តចរិតបានឡើយវារត់តែចាញ់បងហើយអូនអើយព្រោះថារាល់ថ្ងៃនេះវាអត់ចេះធ្វើអីនោះទេដើរតតតែខ្យល់តើតើស្រីណាគេស្ម័គ្រចិត្តរស់នៅជាមួយនឹងវាទៅអើយអាម៉ាប់អាកធាត់ឯងនឹងអស្ចារ្យណាស់ណាទៅគ្រាន់តែមានប្រពន្ធម្នាក់សោះធ្វើឯងដូចអស្ចារ្យជាងប្រុសដតីហើយចាំមើលចុះថ្ងៃណាមួយឯងនឹងយកប្រពន្ធឲ្យស្អាតជាងប្រពន្ធឯងចៃដនអីនៅក្នុងភូមិនេះគ្មានអ្នកណាស្អាតជាងប្រពន្ធអញទៀតនោះទេបើទោះបីជាមានមែនក៏មិនប្រកាសថាពូកែធ្វើមហូបដូចជាប្រពន្ធអញដែរហឹមពេលនេះអញសច្ចាហើយថានឹងយកប្រពន្ធល្អម្នាក់មិនឲ្យចាញ់ប្រពន្ធឯងសូម្បីតែមួយជម្រាកកុំបានតែសម្ដីអីធ្វើឲ្យបានផងទៅពួកខ្ញុំនឹងរងចាំមើលត្រូវហើយត្រូវហើយឆាប់ទៅរកប្រពន្ធមករកឲ្យស្អាតហើយពូកែណាអូមែនហើយភ្លេចមួយទៀតគឺថាធ្វើយ៉ាងណាឲ្យមានជីវភាពលើសអញផងទៅព្រោះអញធ្លាប់ឮគេនិយាយថាមនុស្សប្រុសជោគជ័យម្នាក់ទោះតែមានមនុស្សស្រីនៅពីក្រោយអើយអាម៉ាប់ឯងចាំមើលណាឯងចាំទុកអញមិនឲ្យចាញ់ឯងនោះទេរឿងស្អីក៏អញមិនអាចចាញ់ឯងបានដែរស្រាឆ្ងាញ់ស្រាឆ្ងាញ់ប៉ុន្តែផឹកតែម្នាក់ឯងនេះបើសិនជាមានគ្នា2 3នាក់ទៀតមិនដឹងជាជាតិយ៉ាងណាទេលោកអៃលោកឆ្ងល់អាអ្នកផលិតដល់ហើយតើគេផ្សំអីខ្លះទៅបានជាស្រានេះវិជាតិអេកជាតិយ៉ាងនេះនៅលើផែនដីនេះគ្មានអ្នកណាដែលជាមនុស្សស្រីខ្លាំងជាងខ្ញុំទៀតនោះទេព្រោះថាស្រីផ្សេងផ្សេងមិនចេះផឹកសុទ្ធតែជាស្រីអន់ស្រីមិនបានការចំណែកឯខ្ញុំវិញណាបីកេះផឹកម្នាក់ឯងមិនទាន់ស្វឹងនោះទេខ្លាំងណាស់ពុទ្ធោអើយរស្មីកូនហេតុអីបានជាកូនឯងមកផឹកនៅទីនេះអញ្ចឹងអាយ៉ាពុកខ្មាស់គេខ្លាំងណាស់ខ្មាស់គេហេយ៉ាពុកអីពុកពុកគួរតែមានមោទនភាពដែលមានកូនស្រីខ្លាំងដូចជាខ្ញុំខ្លាំងដូចជាមនុស្សប្រុសមនុស្សប្រុសល្មមល្មមតបខ្ញុំមិនជាប់ទេដោយសារតែពួកនោះផឹកមិនបានស្មើខ្ញុំផងកូនឯងជាស្រីណាកុំយករឿងអញ្ចឹងៗមកអួតអុយនេះបើសិនជាអ្នកភូមិដើរមកឃើញតើពុកយកមុខទៅទុកនៅណាទៅគឺទុកនៅលើខ្លួនពុកឯងនឹងហើយពុកឯងចង់ទុកនៅលើអ្នកដតីមិននឹងកើតទៅពុកឯងស្វឹងជាងខ្ញុំទៅទៀតងប់អញហើយចរិតបែបហ្នឹងតើបានជាគ្មានអ្នកណាដណ្ដឹងយកធ្វើជាប្រពន្ធតោះតោះត្រឡប់ទៅផ្ទះវិញទៅកូនម៉ែអាខ្ញុំចង់បានប្រពន្ធម៉ែត្រូវតែដណ្ដឹងប្រពន្ធដែលស្អាតបំផុតនៅក្នុងថ្ងៃនេះឲ្យខ្ញុំមកស្អីគេអាបន្ថងចុះឯងវាកើតស្អីបានជាលហុនចង់បានប្រពន្ធអីក៏ដោះថ្នាក់នេះខ្ញុំមិនចង់ចាញ់អាម៉ាប់នោះទេម៉ែរូបរាងខ្ញុំសង្ហាខ្លាំងណាស់ហេតុអីក៏ខ្ញុំត្រូវចាញ់វាហេតុអីក៏វាត្រូវចំអកខ្ញុំហាថាម៉េចកូនអាម៉ាប់វាចំអកឯងមែនទេតើវានិយាយអីថាឲ្យឯងខ្លះទៅវាថាខ្ញុំជាមនុស្សមិនបានការមួយជីវិតនេះរកប្រពន្ធស្អាតមិនបានដូចវានោះទេ
អ៊ីអាម៉ាប់វាហ៊ានមើងងាយឯងទៅថ្នាក់នឹងផងមែនដែរទេទាំងដែលវាមានរូបរាងដូចហ៊ីងដូចហ៊ីងក្រោកឈរអញ្ចឹងវាមិនសង្ហាផងហ៊ានដៀកូនប្រុសម៉ែសង្ហាដូចជាតារាអញ្ចឹងផងហ៎នឹងហើយម៉ែទើបខ្ញុំវាឈឺចាប់វានិយាយថាខ្ញុំនេះគ្មានសំណាងបានប្រពន្ធស្អាតដូចជាវានោះទេមួយថ្ងៃខ្ញុំដើរតតតែខ្ចោលស្អីក៏មិនចេះធ្វើដែរវាទើបជាមនុស្សឆ្លាតទើបជាមនុស្សពូកែហើយថ្ងៃក្រោយទៅជីវភាពគ្រួសារវាក៏លើសជីវភាពគ្រួសារខ្ញុំទៀតផងអូអានេះវាកាន់តែឆ្លើយទៅហើយតើវានិយាយបែបនេះណាវាដូចជាមើងងាយទាំងពូជក្រុមគ្រួសារសន្តានរបស់យើងអញ្ចឹងណាកូនមិនមែនត្រឹមតែមើងងាយធម្មតានោះទេគឺមើងងាយដល់កប់កពូលតែម្ដងម៉ែអ่ะតើខ្ញុំធ្វើយ៉ាងណាទៅអាចឈ្នះវាបានចង់ឈ្នះវាមែនទេកូនមិនពិបាកនោះទេរកប្រពន្ធណាដែលស្អាតដែលស្អាតជាងប្រពន្ធវារាប់រយដងពេលនោះឯងនឹងឈ្នះវាហើយកូនឈ្នះដាច់ប៉ាត់ខ្ញុំនេះក៏គិតអញ្ចឹងដែរម៉ែបើសិនជាខ្ញុំបានប្រពន្ធស្អាតជាងប្រពន្ធវាណានោះខ្ញុំប្រកាសជាអាចនិយាយស្ដីបន្ទោសវាវិញបានហើយបើអញ្ចឹងឯងទៅស្ដីនឹងកូនសងសាចាស់ម៉ែតែម្ដងទៅនាងនោះស្អាតខ្លាំងណាស់ថាម៉េចឲ្យខ្ញុំទៅដណ្ដឹងកូនពូឡេវិញអត់ទេអត់ទេម៉ែខ្ញុំអត់ទេអត់យកទេមិនមែននាងកឆើយនឹងទេគឺសងសាចាស់ម៉ែមួយទៀតបើអញ្ចឹងមានតែកូនពូជ្រុញមិញទឿអាយ៉ាកូនគាត់នឹងគឺទឿដូចម្ដាយអញ្ចឹងមិនមែនម្នាក់នឹងទេគឺលបងចកថាម៉េចម៉ែនេះសំបីតែពូចកក៏ជាសងសាចាស់ម៉ែដែរគំថាឡើយតែលបងចកនោះសំបីតែលោកមេភូមិហើយនិងលោកសិទ្ធីណាក៏ជាអតីតសងសាម៉ែដែរអីហើយចុងម៉ែហេតុអីក៏ខ្លាំងម្ល៉េះសងសាឡើងពេញភូមិទៅហើយអើម៉ែជាលំដាប់ស្រីស្អាតកាលពីក្មេងឯងដឹងដែរទេបើម៉ែមិនស្អាតមិននឹងបានកូនសង្ហាដូចជាឯងទៅអូមែនហើយមែនហើយខ្ញុំភ្លេចអញ្ចឹងទៅបើអញ្ចឹងទៅចូលស្ដីដណ្ដឹងកូនពូចកទៅព្រោះថានាងមើលទៅគឺស្អាតណាស់តើអើបើអញ្ចឹងនៅចាំដងកាទៀតរៀបចំខ្លួនឲ្យទៅទៅស្ដីដណ្ដឹងរះស្មីក្នុងថ្ងៃនេះខ្ញុំចង់ផឹកបន្តទៀតឥឡូវចេះចោះពុកនៅចាំផ្ទះទៅខ្ញុំទៅផឹកតែ5 10ទៀតខ្ញុំមកហើយអត់ទេកូនគុណឯងត្រូវតែកែចរិតនឹងចេញណាអត់មានមកផឹកទាំងព្រលឹមចឹងនោះទេយប់មិញពុកយកសពល្អផងដូច្នេះគុណឯងកុំផឹកផ្ដេសផ្ដាសប្រយ័ត្នកាត់លៀបលៀបរបស់ពុកជាអ្វីខ្ញុំមិនខ្វល់ទេសំខាន់លៀបរបស់ខ្ញុំនោះគឺជាសាច់ខ្លែមនិងស្រាពុកអីពុកអណិតដល់ខ្ញុំផងទៅបើសិនជាខ្ញុំមិនបានផឹកខ្ញុំច្បាស់ជាញ័រដៃញ័រជើងធ្វើឲ្យมันកើតទេអុយឯងនេះមិនដឹងថាកាត់តរោអ្នកណាទេបើពុកមិនចេះផឹកផងពុកឯងនេះមិនដឹងជាប្រុសអីទេមិនចេះផឹកស្រាអន់នោះអន់សំណាងឲ្យដល់ខ្ញុំនេះកើតមកចេះផឹកកុំអីណាមុខមាត់កិត្តិយសក្រុមគ្រួសារយើងមិនដឹងថាធ្លាក់ដល់ចំណុចណាឡើយអោខ្មោចម៉ែវាអើយឯងជួយមើលកូនយើងផងខ្ញុំពិបាកប្រដៅវាណាងាប់ហើយលបងចកហើយចុះហេតុអីក៏ផឹកស្រាធំក្លិនឡើងហួងបែបនេះអញ្ចឹងអូណែគឺថាណែម៉ែអាមើលចុះរស្មីស្រវឹងដល់ហើយឡើងទុនខ្លួនតែម្ដងណាតន់អីខ្លួនខ្ញុំមិនតន់តន់ណាណាគ្រាន់តែភ្នែកខ្ញុំបាក់មិនសូវរួចផឹកស្រាគឺវាស្វឹងអញ្ចឹងហើយណែណែណែផឹកដែរទេខ្ញុំមានស្រាច្រើនខ្លាំងណាស់ណាណែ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 កូនស្រីឯងក៏មាត់បានទេឈប់និយាយទៅអឺណែណែណែរយ៉ាហើយចុះនេះអ្នកមកផ្ទះខ្ញុំមានការអីខ្ញុំថាចង់នាំបន្ទោងមកស្អីនឹងដឹងរស្មី
តែឃើញសភាពរស្មីបែបនេះខ្ញុំគិតថាលាលោកបងចៅឯងទៅវិញហើយត្រូវហើយត្រូវហើយអាយ៉ាហេតុអីក៏មនុស្សស្រីសាហាវដល់ថ្នាក់នេះមើលចុះបើសិនជាខ្ញុំយកធ្វើជាប្រពន្ធប្រកាសជាងាប់ជាមិនខាននោះទេអូណែការពិតអ្នកទាំងអស់គ្នាយល់ច្រឡំហើយខ្ញុំបង្រៀនកូនស្រីខ្ញុំតើបង្រៀនកូនស្រីបង្រៀនយ៉ាងម៉េចទៅលោកបងចៅសុំហេតុផលឲ្យច្បាស់លាស់បន្តិចទៅបានដែរទេមែនហើយខ្ញុំមិនដែលលឺឪពុកឯណាបង្រៀនកូនឲ្យចេះផឹកនោះទេជាពិសេសគឺកូនស្រីនឹងតែម្ដងណែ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 អ្នកទាំងពីរអាពួកគេគំនិតផ្សេងឯខ្ញុំនេះគឺគំនិតផ្សឹងអ្នកទាំងពីរឃើញទេកូនស្រីខ្ញុំស្រស់ស្អាតខ្លាំងណាស់នៅក្នុងភូមិនេះអ្នកណាអ្នកណាក៏ស្រឡាញ់នាងដែរដូច្នេះហើយខ្ញុំចេះតែបារម្ភដោយសារតែខ្ញុំវាខ្លួនមួយជាពោះម៉ាយយូរឆ្នាំណាស់ទៅហើយគ្មានប្រពន្ធមើលថែកូននោះទេដូច្នេះទើបខ្ញុំបង្រៀនកូនឲ្យវាចេះរឹងមាំឲ្យវាចេះផឹកស្រាដើម្បីថ្ងៃក្រោយទៅណាបើសិនជាមានកំឡោះកំឡោះណាចង់ធ្វើបាបនាងបញ្ច្រកស្រានាងគឺថាមិនអាចទៅរួចនោះទេនាងប្រកាសជាអាចគេចផុតពីកញ្ញាំខ្លាបានត្រូវហើយពុកខ្ញុំនិយាយត្រូវធ្វើជាមនុស្សស្រីមិនអាចទន់ខ្សោយមិនចេះផឹកបានទេងាយស្រួលនឹងប្រុសប្រុសធ្វើបាបខ្លាំងណាស់ស្រីណាមិនដឹងតែបរិយស្មីនេះហេះឲ្យស្បៃដប់កេះផឹកក៏មិនស្វឹងដែរអេម៉ែអាល្អតើការពិតគាត់បង្រៀនកូនស្រីគាត់ឲ្យល្អយើងយល់ច្រឡំហើយត្រូវហើយត្រូវហើយពិតជាពូកែលោកបងចៅឯងពិតជាពូកែអប់រំបង្រៀនកូនដល់ហើយគំនិតនេះណាគ្មានអ្នកណាគេហ៊ានធ្វើដូចនោះទេបើអញ្ចឹងខ្ញុំសម្រេចថាដណ្ដឹងរស្មីយកធ្វើជាកូនប្រសាតែម្ដងទៅអូម៉ែនៃណែកូនស្រីអាកូនចិត្តមានប្តីហើយយ៉ាងម៉េចដែរពេញចិត្តបន្ថងដែរទេមែនហើយរស្មីតើអូនពេញចិត្តបងដែរទេបងគឺជាបរិសង្ហានៅក្នុងភូមិនេះណាបានខ្ញុំសុខចិត្តរៀបការប៉ុន្តែតើបងបន្ថងឯងមានស្រាយខ្ញុំផឹកដែរទេបើមានខ្ញុំរៀបការថ្ងៃស្អែកមានមានណាកូនប្រសាឯងកំភៃអីម៉ែនឹងទិញច្រើនច្រើនទុកឲ្យឯងផឹកបីខែក្រោយមកអឺអាមិនថងអាណែណែឯងចាប់ឲ្យប្រាក់យើង70,000មកទេអ៊ំហេតុអីក៏មកទាលុយពីខ្ញុំអញ្ចឹងខ្ញុំមិនដាច់ចំពាក់នោះទេអើឯងបានចំពាក់ទេតើប្រពន្ធឯងនាងរស្មីណាវាបានចំពាក់ដូច្នេះហើយឯងត្រូវតែសងក្នុងនាមជាស្វាមីមិនអាចគេចវេះបានឡើយស្អីគេនឹងប្រពន្ធខ្ញុំចំពាក់ទៀតហើយមែនទេនាងដាច់ចំពាក់ពេញភូមិតែម្ដងចេះតែថាទេដឹងអ៊ំនេះណាមិនមែនជាមនុស្សចង់បានលុយអាប៉ុនប៉ុណ្្នឹងនោះទេបើប្រពន្ធឯងមិនចំពាក់ទេអ៊ំក៏មិនទាដែរបើមិនជឿទេទៅសួរប្រពន្ធឯងទៅក៏មករបៀបប្រពន្ធចំពាក់ឲ្យប្តីធ្វើមិនដឹងមិនលឺធ្វើមិនដឹងខ្ចោលអញ្ចឹងប្រយ័ត្នប្រកាប់មុខនៅនឹងណាវើយអ៊ំអើយអ៊ំក្នុងមួយថ្ងៃមានមនុស្សមិនក្រោម5នាក់នោះទេមកទាបំណុលពីខ្ញុំតើខ្ញុំមានប្រាក់ឯណាឲ្យទៅឯងមកសួរយើងអញ្ចឹងឲ្យយើងទៅឆ្លើយយ៉ាងម៉េចទៅព្រោះប្រពន្ធរបស់ឯងឯងមិនទៅនិយាយជាមួយនាងមកនិយាយជាមួយយើងតើបានផលដែរទេបានហើយយើងរវល់ខ្លាំងណាស់គ្មានពេលនៅចូលជជែកវែកញែកជាមួយឯងឡើយឲ្យតែប្រាក់មកអើយឲ្យខ្ញុំទៅសួរប្រពន្ធខ្ញុំយ៉ាងម៉េចទៅបើនាងសន្លប់រាល់ថ្ងៃបែបនេះនោះណែអ៊ំសួរឯងដូចឆោតចុះណាអាមន្តងឯងនេះខ្វះប្រពន្ធណាស់មែនទេស្រីមកកដោក្នុងភូមិមិនទៅទៅដឹងទេទៅទៅដឹងនាងរស្មីអ្នកណាមិនល្បីទៅនាងនឹងជើងផឹកហើយបំមឹកណាស់ណាខ្ញុំក៏គិតអញ្ចឹងដែរខ្ញុំថាមិនយកនោះទេប៉ុន្តែឪពុកក្មេកខ្ញុំក៏ប្រាប់ថាការពិតនាងស្វឹងដោយសារតែគាត់បង្រៀននាង
បងរៀនឲ្យចេះផឹកដើម្បីគេចពីប្រុសៗទាំងឡាយអ្នកណាចង់ធ្វើបាបនាងគឺធ្វើបាបមិនបានទេខ្ញុំមានដឹងថានាងជាមនុស្សប្រមឹកឯណាគិតថានាងគ្រាន់តែរៀនដើម្បីឲ្យខ្លួនឯងរឹងមាំតើអានឹងកុំបន្ទោសគេបន្ទោសមកពីឯងនឹងវាភ្លើបែរជាតែចាញ់បោកអាចោវាចេះតែនិយាយដើម្បីឲ្យកូនស្រីវាបានប្តីផុតផុតនោះទេអ្នកដែលដឹងអ្នកដែលស្គាល់ណាគ្មានណាគេហ៊ានយកខ្លួនបៀតឡើយឥឡូវនេះខ្ញុំមិនដឹងធ្វើយ៉ាងណានោះទេបើជ្រុលរៀបការជាមួយនាងទៅហើយណាមួយខ្មាស់អាម៉ាប់ទៀតផងព្រោះធ្លាប់ប៉ះពាល់សម្ដីជាមួយវាខ្ញុំនិយាយហើយថាខ្ញុំមិនអាចចាញ់វាបាននោះទេឥឡូវមិនត្រឹមតែចាញ់ធម្មតាទេគឺហៅលេងឮតែម្ដងអើនឹងហើយមុននឹងរៀបការយកគ្នាធ្វើជាប្តីប្រពន្ធគឺគេមើលណាគេសិក្សាពីពូជអម្បូរអតចរិតមិនចេះតែយកឲ្យតែបាននោះទេដោយសារតែចង់ចាញ់ចង់ឈ្នះខ្លាំងពេកនេះឲ្យលទ្ធផលឯងកុំយកខ្លួនទៅប្រៀបជាមួយនឹងអាម៉ាប់អីឥឡូវគ្រួសារគេរកស៊ីមានបានធ្ងន់ធ្ងរខ្លាំងណាស់អើយឈឺចាប់ខ្លាំងណាស់អូម៉ាខ្ញុំមិនតន់សងប្រាក់អមនោះទេតោះតែខ្ញុំសួរប្រពន្ធខ្ញុំសិនព្រោះថាអ្នកមកទាវាច្រើនពេកហើយមិនដឹងថាប្រពន្ធខ្ញុំនេះទៅនៅឯណាទៀតឥឡូវនេះប្រពន្ធឯងនេះមិនអាចទៅកន្លែងណាឆ្ងាយក្រៅពីតូបស្រានោះទេទៅមើលតូបនឹងសុលទៅបើថាទៅមើលតូបនឹងសុលមិនឃើញទេទៅមើលតូបអាធូបាទអមបានអញ្ចឹងខ្ញុំទៅរកនាងសិនយ៉ាងម៉េចយ៉ាងម៉ាប្រាក់នឹងចាំសងពេលក្រោយណាអត់មានយូរទេណាល្ងាចនេះឯងមកទៀតហើយវើយសួរនាំប្រពន្ធអាហើយទៅល្ងាចនឹងតាមបានទៀតដល់ថ្មោងហើយមិញសឡាខ្ញុំគឺជាអតីតជនធំខ្ញុំមកទិញស្រាមិញរាល់ថ្ងៃផឹកទីនេះផងច្រកយកទៅផឹកនៅផ្ទះផងមិញមិនគិតថាមានតម្លៃពិសេសសម្រាប់ខ្ញុំទេអីនាងរស្មីចង់មានតម្លៃពិសេសស្អីទៀតទៅឯងមកផឹករាល់ថ្ងៃក៏ពិតមែនតែឯងមិនដែរឲ្យលុយនោះទេជំពាក់រហូតតើពេលណាឯងសងយើងទៅនេះណា730,000ហើយវើយមិញឯងមិញតើបតែជាង200,000សោះមិញក៏ភ័យម្ល៉េះត្រឹមតែលុយប៉ុណ្្នឹងខ្ញុំមិនខ្វះឲ្យមិញនោះទេចាំគ្រប់មួយលានចាំខ្ញុំឲ្យមិញយកលុយដុំមិញមិនត្រូវការលុយដុំទេអីយកឲ្យលុយរៀងអញ្ចឹងណាຕົកវាមិនគង់ទេខ្ញុំជួយសន្សំឲ្យយើងមិនដែលជួបអតិថិជនណាតប៉ែដូចឯងអញ្ចឹងនោះទេប្រុសផឹកណាគេមិនតប៉ែដូចឯងអញ្ចឹងឡើយតែឯងជាស្រីទេផឹកខ្លាំងជាងមនុស្សប្រុសហើយផឹកសាហាវហើយតប៉ែនិយាយច្រើននិយាយមិនចេះស្ដាប់គ្នាកលិចកលុចរោគលេខដាក់គ្មានចរិតដូចឯងកោតតែចេះមានប្តីកើតមិញឯមិញមកពីប្តីខ្ញុំភ្លើគ្រាន់តែពុកខ្ញុំនិយាយកុហកតែងតួជឿស្លងទាំងម៉ែក្មេកទាំងប្តីខ្ញុំខ្ជិលរវល់ចង់បានប្តីដែរក៏ចាក់បណ្ដោយតែម្ដងទៅបានហើយនឹងរស្មីអើយផឹកប៉ុណ្្នឹងបានហើយណែថ្ងៃនេះលមុំកឹតគូទូទាត់ប្រាក់ឲ្យយើងហើយណាថាម៉េចចង់ទូទាត់ថ្ងៃនេះហ៎អីយ៉ាចាំអាទិត្យក្រោយទៅបានដែរទេចាំគ្រប់400,000តែម្ដងទៅណូងប់ហើយរស្មីនេះអូនផឹកស្វឹងទៀតហើយមែនទេបងខំដើររកឡើងមួយថ្ងៃការពិតនៅទីនេះសោះតើអូនដឹងទេគេទៅទីបំណុលនៅផ្ទះយើងច្រើនណាស់ទីបំណុលមែនទេអូបងគេទីបងឲ្យគេទៅមានអីទៅពិបាកគ្រាន់តែប៉ុណ្្នឹងក៏មកប្រាប់អូនដែរអើឯងមកចាំពេលល្អណាស់អញ្ចឹងឯងឆាប់សងប្រាក់យើងដែរមកប្រពន្ធឯងផឹកទីនេះរាល់ថ្ងៃមួយថ្ងៃ2-3ដងឯណោះដូច្នេះហើយឥឡូវនេះនាងជាពាក់យើង270,000ហើយឆាប់សងមកមិញអាខ្ញុំរកប្រពន្ធខ្ញុំមិនមែនមកសងលុយនោះទេនៅផ្ទះគេទីហើយមកដល់នេះគេទីទៀតមែនទេមិញទុកពេលឲ្យខ្ញុំសិនទៅ
មែនហើយមីងចាំអាទិត្យក្រោយទៅប្តីខ្ញុំរកប្រាក់សងមិនទាន់ទេបងសំវរចុះរស្មីតើអូនឈប់ផឹកបានទេបងមិនដឹងថាយកមុខទៅទុកណែណាទេរាល់ថ្ងៃនេះຕົកនៅលើខ្លួនបងឯងនឹងហើយចង់ຕົកមកលើខ្ញុំមែនទេខ្ញុំនេះຕົកមិនកើតទេខ្ញុំមានមុខខ្លួនឯងហើយខ្ញុំមិនអាចຕົកមុខបងឯងមួយទៀតទេណាខ្ញុំមិនចង់ខ្លាយទៅជាមនុស្សមុខពីរបានហើយតោះឆាប់ទៅផ្ទះទៅបងនៅមានរឿងជាច្រើនសួរនាំអូនទៀតណែអាថងណាចុះប្រាក់យើងគិតយ៉ាងម៉េចប្រាក់មីងចាំប្រហែលថ្ងៃទៀតទៅខ្ញុំគ្មានប្រាក់សងនោះទេបើអញ្ចឹងខ្ញុំទៅសិនហើយណាមីងសុលថ្ងៃស្អែកខ្ញុំមកទៀតអឺយនាងរស្មីឲ្យទៅវាមកផឹកពេលណាអញមិនដែលបានប្រាក់ទេលើក្រោយទៅមកអញឈប់ឲ្យផឹកហើយវើយអូបងបន្ថងបងម៉ែបងបន្ថងតើមែនហើយអូននេះគឺជាអាបុនថងហើយនឹងប្រពន្ធគ្រប់លក្ខរបស់វាមិនងាយបានជួបទេមិនងាយបានជួបទេយ៉ាងម៉េចនឹងអាម៉ាប់ឯងកុំឌឺដងផ្លែផ្កាណាអ៊ីយ៉ាអ្នកណាទៅហ៊ានទៅប្រពន្ធពូកែផឹកយ៉ាងនឹងគ្នានេះមិនចេះផឹកសោះអូនសំឡាញ់តើអូនចេះផឹកដែរទេអូនចេះតែផឹកទឹកធម្មតាមិនចេះផឹកស្រាដូចជាអ្នកខ្លះឡើយអន់អន់អន់ខ្លាំងណាស់អន់ទាំងប្តីអន់ទាំងប្រពន្ធសុទ្ធតែមិនបានការមិនចេះផឹកស្រាគ្មានស្ទាវគ្មានតនសម័យអីនឹងគេសោះអូណាអូនសង្វឹងហើយអូនកុំនិយាយអីបងខ្មាស់គេខ្លាំងណាស់ណែអាប៊ុនថងអាយ៉ាងម៉េចហើយជីវិតដល់ដល់ណាហើយអាក្រែងតែឯងនិយាយថានឹងធ្វើឲ្យជីវភាពគ្រួសារឯងល្អជាងគ្រួសារអញនោះហឹមអញទៅតែរៀបការអញមិនតន់រៀបចំហើយនៅឡើយទេឯងចាំមើលមួយឆ្នាំពីរឆ្នាំទៀតទៅងប់ហើយយូរខ្លាំងណាស់មួយឆ្នាំពីរឆ្នាំទៀតអញប្រកាសជាដើរផុតឯងហើយបងអាមើលទៅពួកគេណារៀបចំ10ឆ្នាំទៀតមិនទាន់រៀបចំហើយផងមើលទៅពួកយើងនេះដឹងតែថាដាច់ហើយបងមិនចាំបាច់ទៅសួរនាំទេមើលតែសភាពគាត់រាល់ថ្ងៃនេះទៅដឹងហើយចាំបាច់សួរទៀតបើដឹងចម្លើយហើយនោះណែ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 កុំនិយាយឌៀមដាមឌៀលប្តីយើងណាគ្រួសារយើងនេះគឺជាគ្រួសារថ្លៃថ្នូរគឺជាពូជអ្នកចម្បាំងណាមិនមែនចេះមកមើលងាយស្រួលស្រួលអញ្ចឹងទេតិចផ្កាប់មុខនៅនឹងទាំងប្តីទាំងប្រពន្ធនឹងឥឡូវហើយវ៉ៃតិចថាយើងមិនបានប្រាំអីយ៉ាអូណាពួកយើងអត់ចេះវាយនោះទេពួកយើងជាប្រជាជនស្លូតត្រង់អត់ចេះប្រើអំពើហិង្សានោះទេអើយចាញ់គេហើយចាញ់គេទៀតហើយមែនទេអូយមែនហើយខ្ញុំខ្លាចហើយកុំវាយពួកខ្ញុំអីពួកខ្ញុំនេះមិនចេះវិជាកូនអីទេគ្រាន់តែជាអ្នកភូមិធម្មតាតែប៉ុណ្ណោះអើយអូនអើយអូនផឹកសង្វឹងមកខ្ញុំទេងុំត្រង់ថាអាចរឹកកោងកាចរវាយកັບចាក់គេទៀតណែសម្លាញ់គ្នាទៅសិនហើយណាខែក្រោយយើងជួបគ្នាទៀតប៊ុនថងរស្មីម៉ែមកដល់ហើយកូនប៊ុនថងរស្មីពួកឯងនៅផ្ទះដែរទេអេស្ងាត់ជ្រាបហើយចុះពួកវាទៅណាទាំងប្តីទាំងប្រពន្ធព្រឹកព្រលឹមមិនសមថាមកនៅផ្ទះនោះទេម៉ែម៉ែមករកខ្ញុំមែនទេអើម៉ែមកលេងហ្នឹងណាហើយចុះឯងនាំប្រពន្ធមកពីណាហើយចុះប្រពន្ធឯងកាត់អីកាត់ខ្ចល់មែនទេកាត់ខ្ចល់អីទៅម៉ែម៉ែមិនហិតមើលទៅខ្ញុំផឹកណាមនុស្សផឹកដើរមិនត្រង់បានប្តីតប់កុំអីមិនដឹងថា
ដើរមកដល់ផ្ទះរកផ្លូវមកផ្ទះមិនឃើញក៏មិនដឹងផងស្អីគេនឹងហានាងរស្មីការងារផ្ទះមិនក៏មិនធ្វើបែរជាទៅដើរផឹកបែបនេះតើស័កសមធ្វើជាប្រពន្ធគេដែរទេទៅឆាប់ទៅដាំបាយធ្វើម្ហូបបោះជួបផ្ទះលើនេះភ្លាមស្អីគេម៉ែមនុស្សស្វឹងផឹកឡើងតន់ខ្លួនបែបនេះហើយឲ្យខ្ញុំទៅធ្វើការងារផ្ទះខ្ញុំធ្វើមិនកើតទេបើមកឯងទៅភ្នែកមកឯងធ្វើទៅក្រែងតែផ្ទះនេះគឺជាផ្ទះកូនប្រុសមកឯងដែរតើអើយទៅតែដាំបាយធ្វើម្ហូបមកហើយមកឯងដាំបបរសអាំងត្រីងៀតឲ្យខ្ញុំផងឲ្យខ្ញុំនៅវិឆាប់ស្វាងបន្តិចហើយកុំភ្លេចដាំទឹកដាក់ខ្ញីឲ្យខ្ញុំហត់ផងណាខ្ញុំត្រូវការផឹកតែខ្ញីក្តៅក្តៅអូណាហេតុអីក៏ប្រើពាក្យសម្ដីបែបនេះដាក់ម៉ែម៉ែឲ្យខ្ញុំសុំទោសជំនួសប្រពន្ធខ្ញុំផងអើយហើយចុះប្រពន្ធឯងវាយ៉ាប់បែបនឹងរាល់ថ្ងៃអញ្ចឹងតាមានដែរទេបាទម៉ែថ្ងៃណាក៏ស្រវឹងដែរហើយថែមទាំងចំពាក់គេពេញភូមិទៀតផងខ្ញុំខ្មាស់គេខ្លាំងណាស់អើយមិនក៏ទៅជាអញ្ចឹងក្រែងតែលបងចកថារកស្មីគឺជាមនុស្សឆ្លាតជាមនុស្សស្រីរឹងមាំមិនក៏ទៅជាផឹកស្រារាល់ថ្ងៃបែបនេះអញ្ចឹងអើយម៉ែម៉ែដល់ដំណាក់កាលនេះហើយមិនដឹងខ្លួនថាត្រូវពុកខ្ញុំបោកទៀតតាមែនទេហេតុអីក៏ម៉ែហើយនឹងប្តីខ្ញុំល្ងងឲ្យក៏ល្ងងបែបនេះមនុស្សស្រីចេះផឹកអីណាគេហៅថាមនុស្សរឹងមាំនោះគេហៅថាមនុស្សប្រមាថម៉ែអើពួកយើងគិតធ្វើយ៉ាងណាទៅខ្ញុំនេះខ្មាស់គេខ្លាំងណាស់អើយមិនបានទេគាត់ហ៊ានធ្វើបែបនេះផងហ៎ហ៊ានកុហកពួកយើងម៉ែមិនសុខចិត្តទេម៉ែត្រូវតែទៅរករឿងលបងចក់ហេតុអីក៏គាត់ហ៊ានធ្វើបែបនេះខូចអនាគតកូនប្រុសម៉ែអោះតើតើតើម៉ែឆាប់ទៅរករឿងពុកខ្ញុំទៅពុកខ្ញុំនេះគាត់ល្បិចច្រើនណាស់បើមិនបានបងបន្ថងមកតដឹងទេគ្មានប្រុសណាគេយកខ្ញុំធ្វើជាប្រពន្ធឡើយអើយអញក្តៅណាស់ក្តៅក៏ហើយណាស់លោកអើយលោកអើអញនឹងទៅរករឿងអ្នកដន្លងឯណានៃតែម្ដងហេតុអីក៏ហៀងកុហកភូតភោបោកប្រាស់គ្រួសារយើងបែបនេះអើយបានកូនស្រីរៀបការចេញទៅពិតជាធូធូនោះធូធូយកតែមែនតែនតែម្ដងហើយតទៅណាស់ខ្ញុំនេះក៏មិនចាំបាច់ព្រួយបារម្ភខ្លាចវាគ្មានប្តីអីទៀតនោះដែរពេលបានប្តីអញ្ចេះទៅវាក៏ចាប់ដើមចេះគិតបន្តិចទៀតវាមានកូនមានអីរត់ទៅចេះគិតទៅទៀតបើវាមិនចេះគិតប្រកបជាស្លាប់ទាំងអស់គ្នាហើយនឹងហើយធូទៅធូតែខ្លួនឯងទៅចំណែកខ្ញុំនេះតឹងទ្រូងស្ទើរបែកហើយហេតុអីក៏កុហកភូតភោខ្ញុំបែបនេះអេកុហកភូតភោយ៉ាងម៉េចទៅអ្នករុយកុហកខ្ញុំថាឲ្យកូនស្រីផឹកស្រាឲ្យខ្លាយទៅជានារីរឹងមាំមិនឲ្យចាញ់បោកប្រុសប្រុសឲ្យវាខ្លាំងក្លាតែតាំងកពិតទៅគ្មានទេគ្រាន់តែពិសានិយាយឲ្យប្រុសស្ដាប់តែប៉ុណ្ណោះការពិតទៅកូនស្រីនោះគឺជាមនុស្សប្រមឹកថ្ងៃណាក៏ផឹកថ្ងៃណាក៏ផឹកគ្មានចេះជួយធ្វើការងារអីទេការងារផ្ទះក៏កូនប្រុសខ្ញុំការងាររកប្រាក់ក៏កូនប្រុសខ្ញុំហេតុអីក៏ធ្វើបែបនេះដាក់គ្រួសារខ្ញុំក្រែងតែពួកយើងគឺជាសង្សារចាស់នឹងគ្នាហេតុអីក៏មិននិយាយត្រង់ទៅចាំបាច់និយាយកុហកបែបនេះធ្វើអីអ្នករុយអាខ្ញុំនិយាយយ៉ាងណាគឺជារឿងរបស់ខ្ញុំខ្ញុំចង់ការពារតម្លៃគ្រួសាររបស់ខ្ញុំណាចំណែកឯអ្នករុយឯងគឺជាអ្នកសម្រេចចិត្តមកចូលស្ដីដល់ខ្លួនឯងតើអើយខឹងខ្លាំងណាស់ដឹងហើយតែខ្ញុំនេះវាខួរក្បាលស្ពឹកហេតុអីក៏មិននិយាយត្រង់ត្រង់ទៅខ្ញុំមិននឹងអាចគិតបានលឿនរហ័សទៅពិតជាគួរឲ្យខឹងណាស់ឥឡូវនេះជាខ្មាស់គេណាហេតុអីក៏មានកូនប្រសាប្រមឹកបែបនេះគ្មានអ្នកណាគេហែកទ្រូងឲ្យក្អែកចឹកនោះទេរឿងគ្រួសារខ្លួនឯងយកទៅនិយាយប្រាប់គេយ៉ាងម៉េចបើអ្នករុយឯងចង់ដឹងអ្នករុយឯងស៊ើបតែខ្លួនឯងទៅនេះមកពីអ្នករុយឯងនិងកូនប្រុសនោះទេនៅសុកសុកបង្ខំរៀបការតែម្ដងដូច្នេះហើយមានរឿងបែបហ្នឹងកុំបន្ទោសខ្ញុំអី
ល្អណាស់ល្អណាស់នៅទាំងពីរអ្នកបែបនេះដូច្នេះឲ្យអ្នកទាំងពីរនេះណាគួរតែឆាប់សងប្រាក់មកដឹងទេថានាងរស្មីចម្ពាក់ប្រាក់យើង70,000ចំណែកឯខ្ញុំម្នាក់វិញគឺ27,000ស្អីគេស្អីគេកូនប្រសាខ្ញុំចម្ពាក់អ្នកទាំងពីរមែនទេអាយ៉ាបើនាងចម្ពាក់គឺទៅទៀតពីនាងទៅមកទៀតពីខ្ញុំធ្វើអីមែនហើយអ្នកទាំងអស់គ្នាពួកគេបែកផ្ទះទៅហើយដូច្នេះទៅទៀតពីគេទៅហេតុអីក៏មកទៀតពីពួកខ្ញុំទៅហើយតែទីមិនបានដូច្នេះហើយទៅមករោឪពុកម្ដាយឲ្យជាអ្នកជួយចេញវិញម្ដងកុំចង់គេចបីឲ្យសោះនោះមែនហើយបើមិនសងទេណាពួកខ្ញុំនឹងទៅប្តឹងលោកមេភូមិហើយចង់ចូលគុកទាំងគ្រួសារទាំងពូជមែនដែរទេអឺយណែលបងចោអាជាកូនស្រីលបងឯងចេញប្រាក់ទៅអេមិនបានទេមិនបានទេក៏ជាកូនប្រសាអ្នករួយឯងដែរពួកយើងគួរតែជួយចេញគ្នាម្នាក់ពាក់កណ្ដាលទៅអើយអញឲ្យអញនៅមនុស្សបែរជាមកអស់លុយទៅទេយ៉ាងម៉េចហើយអូនតើនេះអូនឯងងើបរួចហើយឬនៅមិនអីទេបងប៉ុន្តែដូចជានៅរៀងវល់វល់មកបន្តិចល្ងាចនេះអូនឯងកំផឹកទៀតណាប្រកាសជាលែងអីហើយមិនបានទេបើអូនមិនបានផឹកស្រាអូនច្បាស់ជាធ្វើអីមិនកើតទេញ័រដៃញ័រជើងឈឺក្បាលអានឹងគេហៅថាញៀនហើយឃើញទេអាយុប៉ុណ្្នឹងសោះអូនឯងនេះញៀនស្រាបាត់ទៅហើយដោយសារតែវាឆ្ងាញ់តើបានជាអូនចេះតែផឹកហើយផឹកទៀតឥឡូវចេះចុះល្ងាចនេះចាំអូនទិញមកយើងផឹកទាំងពីរនេះអូននឹងបង្រៀនបងឲ្យចេះផឹកព្រោះកាលណាអូនចេះផឹកតែម្នាក់ឯងគឺវាមិនសូវឆ្ងាញ់ប្រហែលទេបើបានបងជាប្តីចេះផឹកកំដរអូនទៀតវារត់ទៅឆ្ងាញ់ធ្វើកូនទិញទៅទិញទៅអស់ប្រាក់ហើយនៅក្នុងផ្ទះយើងគ្មានប្រាក់មួយរៀលនោះទេមិនអីទេទោះជាគ្មានប្រាក់ក៏អាចទិញបានដែរបងព្រោះតែសុទ្ធតែជាអ្នកភូមិគ្នាឯងតាអត់ទេអូនឯងណាត្រូវតែកែប្រែខ្លួនបើអូនឯងនៅតែធ្វើបែបនេះទៀតពួកយើងប្រកបជាមានរឿងធំជាមួយនឹងគ្នាហើយគ្រាន់តែផឹកប៉ុណ្្នឹងសោះក៏ខឹងអូនដែរគួរតែសប្បាយចិត្តទៅត្រូវយីប្តីអង្គុយមើលប្រពន្ធដេកហើយនេះអត់មានធ្វើការងាររកស៊ីអីទេអីយ៉ាងម៉េចនឹងអាម៉ាប់នេះឯងចង់មកឌឺដងទៀតហើយមែនទេណែណែណែបងម៉ាប់ចរិយាអ្នកទាំងពីរកុំជ្រុលហួសហេតុពេកបានដែរទេនេះគឺជាផ្ទះរបស់ខ្ញុំកុំចង់មកឆ្លៀនពៀននិយាយឌឺដងឲ្យសោះប្រយ័ត្នតែពួកខ្ញុំមិនគួរសំទ្រមមិនបានអ្នកទាំងពីរច្បាស់ជីវាត្រឡប់ទៅវិញជាមិនខានហើយពួកខ្ញុំនេះមិនបានមកមើលងាយឌឺដងផ្លែផ្កាអីទៀតនោះទេគឺគ្រាន់តែចង់យកដំណឹងខ្លះមកប្រាប់មែនហើយតើពួកឯងដឹងទេឥឡូវនេះដន្លងហើយនឹងដន្លងឆ្លោះគ្នាផ្អើលពេញភូមិទៅហើយប្តឹងទៅដល់លោកមេភូមិទៀតផងដន្លងណានឹងដន្លងណាទៅឯងនិយាយឲ្យច្បាស់បន្តិចមើលគឺពូចកនិងមីងរុយនឹងណាកំពុងតែឆ្លោះទាស់តែងគ្នាប្តឹងផ្ដាល់ដល់លោកមេភូមិម៉ែនោះហើយកូនកូនគ្មានដឹងខ្យល់អីទេនៅនាំគ្នាដេកធ្វើពងើយយីពុកខ្ញុំបានផឹកផងមិនគេទៅឆ្លោះគ្នាជាមួយនឹងម៉ែក្មេងខ្ញុំនោះអ្នកទាំងពីរកុំចេះតែកុហកបានដែរទេអេអូនណារឿងចឹងក៏អាចកើតឡើងបានដែរណាព្រោះថាម៉ែឥឡូវនេះគាត់ខឹងខ្លាំងណាស់ដោយសារតែទង្វើរបស់ហ៊ុនឯងនឹងហើយមែនហើយខ្ញុំឮថាមីងរុយគាត់មិនសុខចិត្តដំបូងឡើយថាកូនប្រសាល្អដល់ពេលរៀបការបានមួយខែកូនប្រសាខ្លាចទៅជាជនប្រមើកយល់ល្អអ្នកទាំងពីរគួរតែទៅសម្របសម្រួលទៅបើមិនអញ្ចឹងទេណាប្រយ័ត្នតែលេងលះគ្នាថាម៉េចដល់ថ្នាក់លេងលះផងអីបានតែបងឯងពួកយើងគួរតែទៅផ្ទះលោកមេភូមិទៅមែនហើយអូនតោះពួកយើងប្រញាប់ទៅ
ឈប់សិនឈប់សិននិយាយមួយមួយបានទេកុំដណ្ដើមគ្នានិយាយអីខ្ញុំខឹងខ្ញុំខឹងខ្លាំងណាស់លោកមេភូមិលោកមេភូមិសាកកិតមើលទៅអ្នកដន្លងខ្ញុំនេះណាក៏ហក់បោកប្រាស់ភូតផោថាកូនស្រីនឹងគឺជានារីល្អតែតាំងកពើទៅញៀនស្រាលោកមេភូមិអានៅក្នុងភូមិនេះអ្នកណាអ្នកដាក៏ដឹងពីគ្រួសារខ្ញុំដែរហេតុអីក៏គាត់និយាយថាមិនដឹងហើយឲ្យខ្ញុំទទួលខុសត្រូវពេលនេះទៅវិញអាយ៉ាឥឡូវនេះអ្នកទាំងពីរខ្លាយទៅជាដន្លងនឹងគ្នាហើយគួរតែនិយាយដោះស្រាយតាមស្រមូលទៅកុំឆ្លោះគ្នាអញ្ចឹងអីនិយាយតាមស្រមូលហ៎លោកមេភូមិបើសិនជាលោកមេភូមិទៅដណ្ដឹងកូនស្រីគេហើយត្រូវគេកុហកថាជាកូនស្រីគ្រប់លក្ខនៅពេលដែលរៀបការហើយគឺជាមនុស្សស្រីដែលមិនបានការលោកមេភូមិប្រកាសជាខ្មាស់គេយកមកទៅទុកឯណាទៅដូច្នេះហើយលោកមេភូមិគួរតែយកចិត្តខ្ញុំនេះដាក់ក្នុងចិត្តលោកមេភូមិឯងផងទៅថាវាឈឺចាប់នឹងខ្មាស់គេដល់កម្រិតណានោះលោកមេភូមិអាឥឡូវខ្ញុំសួរលោកមេភូមិឯងវិញទៅចុះបើសិនជាគេសួរអំពីកូនស្រីលោកមេភូមិឯងតើលោកមេភូមិឯងហាមាត់ឆ្លើយថាខាត់លាក់បានដែរទេប្រកាសជាមិនបានហើយមែនទេតើអ្នកណាទៅនិយាយអាក្រក់ពីគ្រួសារខ្លួនឯងនោះអោម្នាក់សុទ្ធតែមានហេតុផលរឿងខ្លួនដូច្នេះបន្ថយម្នាក់បន្តិចសិនទៅអត់ទេខ្ញុំមិនព្រមទេលោកមេភូមិខ្ញុំចង់ឲ្យពួកគេលែងលះគ្នាព្រោះខ្ញុំមិនអាចទទួលយកបានទេកូនប្រសាដែលចរិតអន់បែបនេះនោះលែងលះគ្នាទោះតែការបានមួយខែសោះក៏លែងលះគ្នានេះកូនខ្ញុំជាកូនស្រីណាចង់ការថាការចង់លែងថាលែងយ៉ាងម៉េចនឹងកើតណែនឹងរុយអាឯងកុំបញ្ញាប់និយាយរឿងលែងលះគ្នាអីឯណាកូនពួកគេមិននៅទីនេះផងហើយឯងឆ្លោះគ្នាប្តឹងទាមទារលែងលះយ៉ាងម៉េចឯងជាម្ដាយណាតែខ្ញុំពិតជាទទួលយកមិនបានពិតមែនកូនខ្ញុំក៏គេយកស្របដែរម៉ែអត់ទេអត់ទេខ្ញុំអត់លែងទេហេតុអីក៏ម៉ែមកប្តឹងលោកមេភូមិទាមទារលែងលះអញ្ចឹងអឺនោះឃើញទេកូនប្រុសថាមិនលែងនោះទេហើយយ៉ាងម៉េចទៅវិញនេះម៉ែអើយម៉ែមានរឿងខុសត្រូវអីក៏និយាយបដាបដៅខ្ញុំត្រង់ទៅចាំបាច់អីមកប្តឹងផ្ដោលោកមេភូមិនេះម៉ែមិនខ្មាស់គេទេតាមែនទេគេគ្រប់គ្នានិយាយដើមគ្រួសារយើងឡើងហើយអូអញខ្ពើមណាស់សុទ្ធតែមិនចេះខ្មាស់គេហើយចុះឯងរាល់ថ្ងៃនឹងសាងមុខមាត់គេទៅយួរគ្រួសារឲ្យវាល្អធ្គំស្ការដល់កម្រិតណាទៅមួយថ្ងៃគេទៅពីដាច់ចំពាក់ប្រាក់គេរឿងថ្លៃស្រាអញខ្មាស់គេមិនដឹងយកមុខទៅទុកឯណាទេដូច្នេះហើយត្រូវតែឲ្យបន្ធងលែងលះជាដាច់ខាតកូនស្រីអាឃើញទេនេះហើយជាទង្វើរបស់ឯងឥឡូវនេះគេមិនពេញចិត្តនោះទេគេទាមទារលែងលះហើយតើឯងគិតយ៉ាងណាអត់ទេបងខ្ញុំមិនយល់ព្រមខ្ញុំមិនយល់ព្រមលែងលះជាមួយបងមិនថងឡើយព្រោះគាត់គឺជាប្តីល្អដាច់ខាតគឺខ្ញុំមិនលែងនោះទេមែនហើយមែនហើយនេះពួកយើងទើបតែរៀបការបានមួយខែតែប៉ុណ្ណោះខ្ញុំនឹងព្យាយាមណែនាំប្រពន្ធខ្ញុំបើនាងនៅតែមិនកែខ្លួនទៀតចាំលែងពេលក្រោយក៏វាមិនយឺតពេលដែរណាម៉ែត្រូវហើយទើបតែមួយខែសោះវាលឿនពេកណាណែនឹងរួយរងចាំបន្តិចសិនទៅទុកឱកាសឲ្យពួកគេកែខ្លួនទុកឱកាសឲ្យពួកគេចេះកែប្រែគ្នាបើសិនថានៅតែកែមិនបានចាំពេលក្រោយសម្រេចឲ្យពួកគេលែងលះគ្នាក៏វាមិនយឺតពេលដែរណាមែនហើយម៉ែសូមម៉ែកុំបបាយបបាក់ពួកខ្ញុំអីពួកខ្ញុំកំពុងតែស្រឡាញ់គ្នាមែនហើយអ្នកដន្លងណាមួយពួកយើងក៏ធ្លាប់ជាសង្សារចាស់ដែរពេលបែកបាក់គឺឈឺចាប់ខ្លាំងណាស់ដូច្នេះគួរតែយល់អំពីស្ថានភាពបែបនឹងហើយកុំឲ្យកូនកូនឆ្លងកាត់រឿងនឹងអីខ្ញុំសន្យាថាខ្ញុំនឹងកែប្រែនាងឲ្យទាល់តែបានកន្លះឆ្នាំក្រោយបើសិនជានាងនៅតែដើរផឹកស្រាទៀតខ្ញុំសុំម៉ែលែងលះនាងក៏បានដែរណាម៉ែណាបានកុំឲ្យថាយើងជាម៉ែក្មេចិត្តខ្មៅមិនទុកឱកាសឲ្យឥឡូវនេះយើងទុកឱកាសឲ្យឯងចុះណារស្មីក្នុងរយៈពេលប្រហែលខែនេះបើឯងនៅតែធ្វើខ្លួនមិនបានការនៅតែធ្វើខ្លួនប្រមឹកពីលីអាវ៉ាសាយដែលជាពាក់គេពេញភូមិគឺយើងមិនអាចទទួលយកឯងធ្វើជាកូនប្រសាបានតទៅទៀតនោះទេ
ហើយយើងនឹងឲ្យឯងផ្តិតមេដាយលេងលះភ្លាមអូនត្រូវតែសន្យាជាមួយនឹងបងហើយនឹងម៉ែណាបើសិនជាក្នុងរយៈពេលនេះអូនកែប្រែមិនបានទេគឺពួកយើងប្រកាសជាលេងលះគ្នាហើយដូច្នេះអូនត្រូវតែប្រឹងប្រែងដើម្បីគ្រួសារយើងពេលនេះសុភមង្គលគឺនៅក្នុងដៃឯងហើយដូច្នេះឯងត្រូវតែសម្រេចចិត្តត្រូវតែធ្វើឲ្យបានបើឯងធ្វើមិនបានទេនោះឯងប្រកាសជាទឹកភ្នែកជូតក្បាលជង្គង់ហើយផ្លូវមានពីរសម្រាប់ជ្រើសរើសដូច្នេះឯងត្រូវតែជ្រើសរើសទៅខ្ញុំយល់ហើយខ្ញុំនឹងផ្ដាច់ស្រាខ្ញុំសន្យាចំពោះមុខអ្នកទាំងអស់គ្នាខ្ញុំមិនផឹកស្រាតទៅទៀតទេខ្ញុំនឹងធ្វើខ្លួនជាប្រពន្ធល្អជាកូនល្អជាកូនប្រសាល្អជាពលរដ្ឋល្អមិនធ្វើឲ្យអ្នកណាទឹកភ្នែកមិនធ្វើឲ្យអ្នកណាឈឺក្បាលដោយសារខ្ញុំទៀតឡើយបើខ្ញុំធ្វើមិនបានទេម៉ែខ្វៃធ្វើយ៉ាងម៉េចក៏ធ្វើចុះល្អណាស់ម៉ាត់ណាម៉ាត់នឹងបើឯងធ្វើមិនបានឯងត្រូវតែដើរចេញពីកូនប្រុសរបស់យើងកុំឲ្យខាតពេលវេលាតទៅទៀតចាម៉ែខ្ញុំនឹងគោរពពាក្យសន្យាខ្ញុំមិនអាចលែងលះស្វាមីខ្ញុំបាននោះទេខ្ញុំនឹងរស់នៅជាមួយគាត់ឲ្យមានសុភមង្គលជាទីបំផុតបានល្អខ្លាំងណាស់ដូច្នេះសម្រាប់ថាសម្រួលគ្នាអស់ហើយកូនក៏សុខចិត្តកែប្រែខ្លួនដែរហើយនឹងរួយក៏ត្រូវតែដកពាក្យបណ្ដឹងដែរណាខ្ញុំដកពាក្យបណ្ដឹងវិញក៏បានដែរមិនបណ្ដឹងផ្ដាល់អីទេចាំមើលប្រមាណខែទៀតចាំមើលបើសិនជានាងមិនកែខ្លួនទេខ្ញុំនឹងមកបណ្ដឹងសារជាថ្មីអរគុណណាម៉ែដែលទុកឱកាសឲ្យពួកយើង